បងកុំបងសូមជម្រាបសួរលោកគ្រូនិងបងប្អូនអរគ្នាក្នុងព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទនៅថ្ងៃនេះខ្ញុំមានព្រះបន្ទូលព្រះអង្គដើម្បីនឹងលើកទឹកចិត្តដល់លោកអ្នកបងប្អូនគឺនៅក្នុងព្រះគម្ពីរសុភាសិតចំពោះ2ខ4និងខ5ខ្ញុំសូមអានជូនបើឯងខំរកដូចជារកប្រាក់ហើយស្វែងរកដូចជារកកំណប់ទ្រព្យនោះឯងនឹងបានយល់សេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ាហើយប៉ះប្រទះនឹងសេចក្តីស្គាល់ដល់ព្រះអង្គលោកអ្នកបរិបគ្នាព្រះបន្ទូលព្រះអង្គនៅថ្ងៃនេះបានលើកទឹកចិត្តយើងរាល់គ្នាថាកុំភ្លេចនឹងស្វែងរកព្រះជាម្ចាស់ឡើយទោះបីយើងមួយថ្ងៃយើងរវល់ការងារយើងរវល់ជាមួយនឹងគ្រួសារមិត្តភ័ក្តិនិងអ្វីៗជាច្រើនទៀតក៏ដោយប៉ុន្តែលោកអ្នកបងប្អូនគ្នាត្រូវតែដឹងថាព្រះបន្ទូលរបស់ផងព្រះអង្គការប្រកបជាមួយនឹងព្រះយេស៊ូវគ្រីស្ទប្រកបជាមួយនឹងព្រះវរបិតាហើយនឹងព្រះវិញ្ញាណបរិសុទ្ធគឺជាកម្លាំងចលករមួយដែលធ្វើឲ្យយើងរាល់គ្នាមានក្តីសង្ឃឹមនិងសេចក្តីអំណរផងដែរលោកអ្នករាល់គ្នាបើសិនបើយើងគិតថាមាសប្រាក់នោះសំខាន់ទ្រព្យសម្បត្តិនៅលោកីនេះសំខាន់នោះខុសហើយរបស់ទាំងអស់នឹងរសាត់បាត់ទៅទោះបីផែនដីនេះក៏ដោយនឹងរលាយទៅនឹងបាត់បង់ទៅប៉ុន្តែព្រះបន្ទូលនិងសេចក្តីសន្យានិងសេចក្តីស្រឡាញ់របស់ផងព្រះអង្គមិនដែលប្រែប្រួលឡើយបើសិនបើយើងយល់អំពីសេចក្តីស្រឡាញ់របស់ផងព្រះអង្គយើងរាល់គ្នានឹងខិតខំប្រឹងប្រែងសារភ្ជាប់ទំនាក់ទំនងរបស់យើងជាមួយនឹងព្រះអង្គរាល់ថ្ងៃដូចជាការអធិដ្ឋានការអានព្រះគម្ពីរការមកព្រះវិហារដើម្បីនឹងលើកទឹកចិត្តអ្នកដទៃទៀតប្រកបគ្នាផងដែរអញ្ចឹងការទំនាក់ទំនងជាមួយនឹងព្រះអង្គពិសេសមែនទែនលោកអ្នកបងប្អូនអញ្ចឹងសូមចំណាយពេលយើងជាមួយនឹងព្រះអង្គជាមួយគ្រួសារជាមួយមិត្តភ័ក្តិក៏ដូចជាការប្រកាសដំណឹងល្អការអធិដ្ឋានផ្ទាល់ខ្លួនជានិច្ចជាកាលផងដែរអញ្ចឹងការដែលយើងរកគ្នាប្រកបជាមួយនឹងព្រះអង្គរាល់ថ្ងៃនោះធ្វើឲ្យយើងមានជំនឿទៅខាងឡើយព្រះយេស៊ូវព្រះអង្គមានថាម៉េចគឺយើងរស់ដោយសេចក្តីជំនឿព្រះអង្គរាប់យើងជាសុចរិតតាមសេចក្តីជំនឿខ្ញុំលើកទឹកចិត្តដល់លោកអ្នកបងប្អូនគ្នាថាយើងថ្ងៃក្រោយពេលបងប្អូនធ្វើការនឿយហត់ទុក្ខលំបាកសម្រាប់ក៏ដោយការបៀតបៀនការសោកសង្រេងការខ្វះខាតការឈឺចាប់ការបៀតបៀនអីក៏ដោយកុំភ្លេចអធិដ្ឋានកាន់ព្រះអង្គពេលដែលលោកអ្នកបងប្អូនគ្នាបានពិបាកចិត្តព្រះអង្គនឹងប្រទានក្តីអំណរបងប្អូនបាក់ទឹកចិត្តបងប្អូនអស់សង្ឃឹមព្រះយេស៊ូវនឹងផ្ដល់ក្តីសង្ឃឹមមកកាន់ជីវិតរបស់យើងបងប្អូនខ្វះខាតព្រះអង្គនឹងបំពេញបងប្អូនទាំងខាងសាច់ឈាមខាងភ្លើងបងប្អូនគ្នាបាត់បង់ក្តីស្រឡាញ់ព្រះអង្គនឹងបំពេញក្តីស្រឡាញ់ទៅជូនលោកអ្នកបងប្អូនផងដែរពីព្រោះព្រះយេស៊ូវជាសេចក្តីស្រឡាញ់អរគុណដល់ព្រះអង្គអញ្ចឹងយើងរកគ្នាត្រូវស្វែងរកព្រះជារៀងរាល់ថ្ងៃដើម្បីឲ្យជំនឿយើងកាន់តែរីកចម្រើនឡើងយើងត្រូវតែខិតខំប្រឹងឡើងដូចជាអ្វីកុំធ្វើដូចជាកូនក្មេងដែលតែងតែញ៉ាំទៅដោះគោរហូតឡើយប៉ុន្តែត្រូវញ៉ាំទាំងសាច់រិនទាំងបាយផងដែរអរគុណដល់ព្រះអង្គមុនពេលគេងមុនពេលញ៉ាំដើរដេកឈរអង្គុយសូមស្វែងរកព្រះដើម្បីយើងមានជំនឿកាន់តែរឹងមាំនៅចំពោះព្រះម្ចាស់សូមព្រះម្ចាស់ទ្រង់បានប្រទានពរដល់របស់គ្នាគ្រប់ពេលគ្រប់វេលាអាមែន